ដូចចប់ហ៎បងប្អូនហើយទីបញ្ចប់ទៅយើងមើលឃើញលោកហ៊ុនសែនហាក់ដូចជាយកប្រទេសខ្មែរទាំងមូលយកប្រជាពលរដ្ឋទាំង15លាននាក់ធ្វើជាលបែងលេងដោយបាយលុកបាយឡអញ្ចឹងទៅណាហើយមានឋានៈដល់នាយករដ្ឋមន្ត្រីកាន់កាប់ប្រទេសជាតិអស់រយៈពេល30ផ្លាយឆ្នាំវាទៅជាដូចជាលប់លិនបាយបិណ្ឌជាបាយបាបមិនដឹងជាក្បាលកតុយកមស្រែងទៅឯណាទេស្អីស្អីវាជន់តកែងឯងនឹងហ្មងដដែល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 ប្តឹងសំរៀងស៊ីនឹងនិយាយប្តឹងមិនដឹងប្រមាណសំណុំរឿងហើយទេអាតឡាការនោះចេះតែបើកធ្វើសាវនាការប៉ុន្តែអាមនុស្សនោះដល់អាហែងមេឃឯណាឯណោះហាមមិនឲ្យគេចូលរហូតដល់ហាមមិនឲ្យកប៉ាល់ហោះនោះដឹកមនុស្សនឹងចូលទៅទៀតហើយអាតឡាការបើកនោះបើកកាត់ខ្យល់នេះនេះមិនដឹងជាមានន័យមិនឆ្ងល់ដែរហើយនាយករដ្ឋមន្ត្រីជីហើយចិត្តខ្លាំងខ្លាំងណាអូស្រាប់បរោះចេះបរោះអស្ចារបរោះខ្លាំងតាមការពិតនោះវាយកែងបាត់ជើងសព្រាតបែកទឹកជពងហៀអាចក៏ក្លោកតាមកគូទៅឆ្នាំ77រត់ចូលស្រុកយួននោះហើយមនុស្សមិនយល់វាជាថាសំរៀងស៊ីនឹងខ្លាចណាស់ស្អីស្អីប្រុចស្អីស្អីប្រុចយើងវាមិនអាចឃើញសំរៀងស៊ីរត់ទៅណាមកណាអូវ៉ាលីពាក់អាវក្រោយស៊ីចងក្បាត់កយ៉ាងហឺហាជិះយន្តហោះឡើងក៏តឹមតឹមប៉ុន្តែលោកហ៊ុនសែនវិញតាដែលរត់វាយកែងជូនលោកបាត់ជើងសព្រាតពីឆ្នាំ77លោកអ្នកណាមិនដឹងនិយាយខំមានដឹងក្បាលដឹងកតុយអីទេប្តឹងម្ដងម្ដងទៀមទាជំងឺចិត្តបើសិតតរាប់លានប៉ុន្តែមិនឲ្យទីកប៉ាល់ហោះដឹកលុយយកទៅបង់អាថ្លៃដែលខ្លួនទៀមទាទេបើចិត្តសឿងបើកទៅមើលបើបរោះខ្លាំងឲ្យកប៉ាល់ហោះដឹកសំរងស៊ីចូលហើយបើសំរងស៊ីមិនចូលទៅទេអាហ្នឹងអូខេសំរងស៊ីនឹងកំសាកតាមពិតកំសាកតែខ្លួនឯងហ្នឹង32ឆ្នាំមិនដែលយកពេលណាមួយម៉ោងគិតពីរឿងប្រទេសជាតិពីរឿងពលរដ្ឋពីរឿងសង្គមទេគិតតែពីរឿងអំណាចអង្គុយជួអាចក៏គិតដែរអាគួយពាក់គ្នាហ្នឹងក៏គិតតែពីរឿងធ្វើមិនដើម្បីឲ្យបានអំណាចធ្វើមិនបានអំណាចច្បាប់ដូរឲ្យដូចដូរខោស្លីបដូចដូរស្រោមជើងអត់បានយកទៅគិតមើលហើយអាអ្នកក្រោមក្រោមហ្នឹងអូចិត្តទៅហើយអ្នកនៅស្រុកខ្មែរឯងមិនថាទេធ្វើម៉េចវាខ្វះមុខខ្វះក្រោយអានៅស្រុកបារាំងនៅស្រុកអាមេរិកនេះហើយនេះតបដោះជើងពីរដាក់កតុយបក់ល្វិចចឹងទៅណានេះបានចំអត់មានខ្មាស់អីហួសចិត្តមកអត់បានទេសំរងស៊ីនៅប្រទេសបារាំងរាល់ថ្ងៃហ្នឹងហើយគាត់ទៅដល់អ៊ីតាលីទៅដល់ស្វីសហ៎នៅក្បែរនេះហ្នឹងតាមិនកំប្តឹងតុលាការនៅស្វីសហ្នឹងទៅព្រោះរឿងនឹងដែលលោកសំរងស៊ីបានធ្វើស្អីហ្នឹងធ្វើនិយាយមកនៅស្រុកបារាំងនឹងក្បែរហ្នឹងតាតុលាការមានអាហ្នឹងហើយបាច់មកប្តឹងនៅស្រុកខ្មែរដែលខ្លួននឹងហាមឃាត់កប៉ាល់ហោះមិនអោយដឹកគេទៅផងបានតែប្តឹងខ្យល់ហើយអាដំណើរខ្យល់ហ្នឹងគឺថារាប់សិបដងរាប់ភ្លេចស្អីស្ខ្យល់អាទាំងអស់ហ្នឹងឯងសូម្បីតែសន្យាស្បត់ស្បែក៏ខ្យល់ដែរហើយរាល់ថ្ងៃនេះបងប្អូនពិនិត្យមើលទាំងអស់គ្នាណារយៈកាល3ខែកន្លងមកនេះឬក៏2ខែកន្លងមកនេះណាលោកហ៊ុនសែនសប្តាហ៍ថ្ងៃនឹងកំពុងតែបើកឡាននៅលើផ្លូវតល់នឹងឲ្យយល់គោលបំណងដែលចង់ធ្វើតែម្បាលម៉ានអាការដោះសុំព្រះមហាក្សត្រឲ្យលោកកឹមសុខាចេញមកគិតថាលោកកឹមសុខានឹងបំរើតាមបំណងខ្លួនចង់បានប៉ុន្តែលោកសខេងចេញមកសារភាពចម្លើយទៅជាមួយនឹងអ្នកសារព័ត៌មានថានឹងដោះស្រាយអ្នកនៅជាប់ពន្ធនាគារពួកមន្ត្រីអង្គការសិទ្ធិមនុស្សសពបែបយ៉ាងហ្នឹងនៅបំណាច់ឆ្នាំចុងខែ12ដល់តែប្រើលោកកឹមសុខាមិនបានខ្លួនទីទីហ่ะបើដូចមនុស្សបើកឡាននៅលើផ្លូវតល់មិនដឹងទៅណាមកឯណាអញ្ចឹងរករឿងអូពីនេះពីនោះមកចាប់ប្តឹងប៉ុន្តែប្តឹងខ្យល់នេះគាត់បើហើយដែលលោកសំរងស៊ីគាត់គាត់ទប់អារកិត្តិយសភាពអាដែងសិលធម៌របស់គាត់វិន័យ ក្នុងឋានៈជាមនុស្សដែលបានរៀនសូត្របើមនុស្សដទៃគេចំទឹកក្តាប់អាចពីនាយថតផ្ញើមកហើយយកមុខទុកឯណាទៅគ្រប់គ្រងមនុស្ស5 6ដល់10លាននាក់បានអត់ធ្វើអត់មានគិតហើយថាអ្នកធ្វើហ្នឹងលោភលន់ដូចថាវាឆ្លក់នឹងអំណាចហ្នឹងថាទៅចុះចុះអាចជុំវិញខ្លួននោះទីប្រឹក្សារាប់រយរាប់ពាន់បើមិននឹងទីប្រឹក្សាមកពីណាសុទ្ធតែដាក់កតុយបដោះជើងពីតត្រឹកតាមក្រោយហ្នឹងទៅនេះបានចំខ្មែរមកធ្លាក់ដល់កម្រិតថោកមហាសែនថោកត្រឹមហ្នឹងឯងពីដើមមកវាអស់ទឹកអស់ដីប៉ុន្តែមិនថោកដល់ថ្នាក់ហ្នឹងពេកទេពេលនេះខ្មែរថោកដល់វាលើសពីនរកទៀតបានជាតាណាលើកឡើងថាវាជាដេរឆានហ្នឹងនេះដូចត្រឹមត្រូវរបស់គេដល់ខុសទេបើតាមយើងមើលមកយើងពិនិត្យបច្ច័យទាំងអស់គ្នាការពិតគឺវាអញ្ចឹងឯងល្មមផ្លាស់ប្ដូរល្មមកែប្រែឥឡូវនេះយើងមើលឃើញថានៅលើផ្លូវតល់ហើយមិនដឹងជារត់ទៅរកច្រកណាទេជាចាប់ឆក់ចាប់ច្បិចចាប់ច្បាមក៏ប៉ុន្តែខាងគណៈបកជំទាស់វិញគេអត់តបគេអត់តបអត់ធ្វើអីធ្វើទៅបើទោះនិយាយក៏បានកាយទេអ្វីអ្វីក្តោបក្តាប់អស់ទៅហើយធ្វើមកអស់ចិត្តទៅមើលហើយចាំមើលទៅទៅយ៉ាងណានេះគេនៅតែបើកបរលើផ្លូវចឹងទៅដល់ផ្លូវឥឡូវនេះទៅដល់ផ្លូវបែកជា4របស់អតីតគណៈបកប្រឆាំងត្រង់ថាតើគេទៅមុខត្រង់ឬបត់ឆ្វេងបត់ស្ដាំតែប៉ុណ្្នឹងទេនេះយើងពិចារណាទាំងអស់គ្នាតាមការដែលយើងតាមដានក្នុងរយៈពេល2ខែ3ខែកន្លងមកនេះតលហើយតលស្ញែងរហូតដល់មានអាខ្លះហ្នឹងនេះបែកបាក់ប្រេះឆាគ្នាក្នុងហ្នឹងហើយអត់ដែរអត់ដឹងខ្លួនទេគេតែពីរឿងប្តឹងពីរឿងផ្ដល់6 7ខេសប៉ុន្តែមិនដែលបានអីមករៀលកុំថាឡើយមកដុល្លារមករៀលពីសំរងស៊ីមកពីដោយសារការប្តឹងហ្នឹងអត់មានសោះតែចេះប្តឹងទៅហើយអាមេធាវីនោះទៀតក៏ទៅហើយមិនដឹងជាស្អីស្អីទេទៅតាំងតទឹងទិសចឹងទៅយ៉ាងណាមិញដោយអារឿងនេះខេសណាមួយដែលហ្មងដំឡើងដែលបានដំឡើងទៅទៅទៅរុញទៅដល់អាដែងអឺឧត្តមក្រុមប្រឹក្សាតឡាការជាន់ខ្ពស់ឯណាណីនោះអត់ហ៊ានសម្រេចទេលើកទៅថ្ងៃ20ផ្លាយឯណាទៀតដែរដោយរងចាំនឹងឯងរងចាំមើលតើអាឡាននៅលើផ្លូវតល់ចេញទៅច្រកណាខាងការពិភាក្សាគ្នាក្តីលើកទៅពេលដែរមិនតមានកំណត់ទេដោយរងចាំមើលតើទៅតែចេញច្រកណាត្រង់ហ្នឹងឯងដែលខ្ញុំឲ្យខ្ញុំលើកឡើងថានៅលើផ្លូវតល់ហើយអស់លោកទាំងអស់គ្នានឹងត្រូវដឹងខ្លួនមេរបស់អស់លោកកំពុងតែនៅលើផ្លូវតល់ហើយត្រូវគិតគូរអូខេអរគុណខ្ញុំមានតែប៉ុណ្្នឹងទេ